Nah, mata paling gede, pertama, abang jatuh ke kaleng ya, abang tuh siap meremu lang dua jari nak paling gede atau tak? เล่นเกมอยู่อะไรเล่นเกมอยู่ตาเล่นเกมเล่นเกมโอ้โหรู้จักไอ้คนวิ่งฮะแต่น้ำพอมเหนื่อยดาวซาบัดเนี่ยแต่น้ำพอมเยอะบุญเนี่ยแต่น้ำพอมเยอะคือการจับสู้หมดก็คือการเชียร์ตรงเล่นเกมเล่นเกมโยมันมากระจับมากระจับเอามาเอาไปแกงแต่น้ำมากระจับจ้าโอเคใช้ต้องยูลามาจิตปีโดยใช้ต้องอยู่กับบ้านเก็บครั้งโรยนะยืนจะครั้งเล่นแกมนะบ้องไหมเชียบเชียบปีดองเล่นปีดองน่าเชียบไว้บ้องจ้าบ้องไอ้นั่นคือยังเล่นแกมปีกับตัวเล่นนะบ้องนะปีกับตัวเล่นยังไปโยนน้ำจมูกมาแบบเป๊ะน่ะจะน้ำจมูกน้ำมากระจายมาแบบเป๊ะโอเคต้องรู้ว่าร้านจมูกในการเสียมาแต่ละเพลงโอ้ยเสียจนปีดองโอเคต่อเดี๋ยวเราจะจุกปูจุกไอ้ลูกคอบบ้านเรื่องด้วยลูกบ้านไอ้เต้ตัวเต้นหนักมากตัวบ้านไอ้คือเดี๋ยวเราจะจุกปูทำอันนั้นมากไหม
ជាពិសេសបងប្អូនគាត់ថាដូចជាបងប្អូនដែលមានជំងឺរុំរោមបានអញ្ចឹងតែអាចញ៉ាំបានដែរព្រោះថាទី1កាកសំណល់ក្នុងពោះរបស់យើងពេលជ្រើសយើងរបស់ជាញ៉ាំអស់ហើយបើសិនជាបងញ៉ាំក្នុងមួយថ្ងៃពីរដងអញ្ចឹងបងប្អូននឹងដឹងលទ្ធផលរយៈពេលតាមមួយ3ថ្ងៃទៅ4ថ្ងៃទេបងប្អូននឹងដឹងលទ្ធផលហ៎ថាមិននេះមើលឃើញនឹងតាមចាប់ចានឹងគ្នាបោហើយគឺស្ទៀងអ្នកមួយមកយូរឡើង500យូរនឹងចាប់បានញ៉ាំណាបងណាណាណាលោកចាប់បោឥឡូវនៅបាត់ដំបងមកបងស្ដាប់ទេបងចាបងស្ដាប់ទីឆាហានចាស្ដីមកជ្រាបសួរបងយ៉ាងបងស្ដាប់ទេបងស្ដាប់ទីណាចាចាមកឥឡូវយើងថាប្រាប់ពីផលប្រយោជន៍របស់វាណាបងណាហើយដំណាំនេះមិនមែនលោកទេនៅនេះមានអត់តែកុំឡោតែខ្ញុំនោះនេះតែណាបងអើយបានតំបងហើយនេះបានអីខ្លះបងវិញបានតំណាំនេះមួយទៅចប់ជាមួយនឹងបាន10ទៀតចាំអូចាហើយខ្ញុំនឹងប្រាប់វាអាថាប្រយោជន៍របស់វាណាបងណាហើយពួកខ្ញុំគឺដូចជាឈុតណាបងណាមួយឈុតគឺ50ដុល្លារមួយឈុតគឺ50ដុល្លារក្នុងមួយកញ្ចប់គឺ25ដុល្លារបើសិនជាបងពេញគឺខាងអូនលោកហ្វ្រីថ្លៃដឹកជញ្ជូននិងព្រីម៉ាជញ្ជូនដល់ផ្ទះចាស្លូមកមកមកទៅលីទៅមិញណាយីលឿនម៉ាសរីមកអាឡេងហ្គេមប្រកទៀតណាបងខ្ញុំបញ្ជាក់អើយតោះតោះលេងហ្គេមលេងហ្គេមអាឡេងហ្គេមនិយាយពីតំណាប់ទៅសិនតំណាប់តំណាប់សម្រាប់រៀងណាបងណាតំណាប់សម្រាប់រៀងគឺតំណាប់នោះគឺវាជួយដល់ការបន្តបងបើសិនជាបងហើយកាន់នឹងបងបាយជាងនឹងឧទាហរណ៍បងនឹងកាន់នឹងបងបាយអញ្ចឹងគឺពិបាកធ្វើការបាត់ជើងបាត់ដៃណាបងណាគឺញ៉ាំតំណាប់នោះគឺខ្លាំងណាស់ចាហើយតំណាប់នោះគឺវាលឿនជាងពណ៌នៅក្នុងកាហ្វេពូវៀតបងជិះនិយាយហើយតំណាប់នោះគឺលាងឲ្យសម្អាតជាងពណ៌នៅកាហ្វេពូវៀតយើងណាបងហើយនឹងកាត់រំខានជាងខាងក្នុងខ្លួនយើងបែរណាមានខ្លាំងអញ្ចឹងណាបែរណាមានខ្លាំងអញ្ចឹងគឺវាដុតដុតជាងខ្លាំងហើយវាជិះមកតាមការបន្តបោះហើយវាមានពិបាកលក្ខណៈមិនជុំពោះពិបាកត្រង់នេះគឺអត់ទេណាបងគឺលក្ខណៈជុំពោះធម្មតាបោះជុំធម្មតាចាតែសម្ដាបងហ្នឹងហើយហើយបើសិនជាបងចង់បានគឺខាងអូនលុយមួយឈុត50ដុល្លារណាបងណាមួយចិញ្ចាំ25ដុល្លារតែខាងអូនលុយជីឈុតណាបងណាមួយឈុតគឺ50ដុល្លារបើសិនជាបងចង់បានគឺខាងអូនលុយហ្វ្រីផ្លៃដែលជញ្ជូនឲ្យបងហើយនឹងមានហ្វ្រីម៉ាស់ចំនួន10ប្រទេសឲ្យបងទៀតចាណាគេជួយកុំលេខដាក់ភីនទីមួយភីនលេខបងឲ្យមិនទៀតហើយដំណាំហ្នឹងក៏អត់មានតមានអីដែរចាបងហើយនឹងនិយាយជាពីដំណាំហ្នឹងគឺស្រួលញ៉ាំមែនទេចាមានរុវីហើយក៏មានចាក់អីគឺជួអែនជួអែនជួអែនដំណាំថាដំណាំដំណាំមានដំណាំហ្នឹងចាប៉ះពាល់សុខភាពអីវិជាដំណាំចាហើយយើងញ៉ាំលេងអញ្ចឹងចាអត់មានអត់មានប៉ះពាល់សុខភាពអីបងទោះបីបងឯងកូនផ្សេងក៏អាចញ៉ាំបានដែរណាបងណាតែកូនបងឯងអត់ហៅដល់សំខាន់គឺអត់បានដកបានដកទោះអញ្ញាមបានណាចាំពីមួយខែគាត់ទៅកាភិសក៏អញ្ញាមបានណាមានប៉ះពាល់សុខភាពនេះគឺជាដំណាំមិនមែនជាឆ្នាំឡើងវិញច្បាស់ក្រោយមិនមែនជាឆ្នាំហើយក៏មិនមែនជាកាហ្វេទេដែលប៉ះពាល់សុខភាពប៉ះពាល់ដល់មនុស្សឬក៏ប្រះទេនេះគឺជាដំណាំបាទធានាគុណភាពជូនណាគាត់តែញ៉ាំគាត់តែមួយជុំទេបងប្អូននឹងស្រោប5គីឡូទៅ6គីឡូធានាជូនបានមិនសល់ទេខ្ញុំសងលុយវិញប៉ុន្តែត្រូវការណែនាំជាមួយនឹងកម្មវិធីរបស់យើងដូចជាវិសាបាយហើយក្រាស់កន្លះម៉ោងយើងញ៉ាំជាមួយដំណាំនឹងហើយជាមួយនឹងទឹកក្តៅកន្លះអូនមួយកែវអញ្ចឹងរៀងរាល់ថ្ងៃបងប្អូនគាត់តែព្យាយាមធ្វើតែប៉ុណ្្នឹងទេតែ4 5ថ្ងៃបងប្អូននឹងទទួលភ្លាមតែម្ដងបាទតាមមុនចាហើយវិធីញ៉ាំគឺស្រួលមែនទេបងយើងត្រូវតែញ៉ាំដំណាំនឹងបើមិនជាបងខ្វាត់ខ្លាគឺបងញ៉ាំមួយថ្ងៃគឺ3គ្រាប់ញ៉ាំព្រឹកមួយថ្ងៃមួយល្ងាចមួយគឺញ៉ាំមុនបាយកន្លះម៉ោងបន្ទាប់មកបងញ៉ាំបាយញ៉ាំទឹកដំណាំកែវចាប៉ុណ្្នឹងគឺអូខេអូខេមកតែបើមិនជាបងមានបញ្ហាក្រៅទៀតគឺស្គមហ្មង
យាយម៉ែខ្ញុំនិយាយបងញ៉ាំទៅបងអាស្រោគីឡូបងខោបងឡានគីឡូអញ្ចឹងខ្ញុំថាបងទៅនិខត់ទៅស្រោលើបងវិញញ៉ាំបងណាយាយម៉ែដុល្លារចាបងមួយឈុតនឹងគឺ50ដុល្លារណាបងណា50ដុល្លារមកកញ្ចប់គឺ25ដុល្លារគឺថាបងលុយជាឈុតបងមួយឈុតគឺ50ដុល្លារបើសិនជាបងយកគឺខាងបងអយហ្វ្រីថានេះគឺជូនឲ្យបងហើយនឹងមានហ្វ្រីមកឲ្យបងជូនដល់ប្រទេសទៀតចាបងតែបងប្រកាសនេះតាមបងលុយច្បាស់គឺអូនយកឲ្យបងដល់ទៅចិត្តមកបាននេះគឺជាការប្រមូលសិនចាក់ពិសេសពីអតីតពីអតីតជួយថ្មីថ្មីតំណងបានអត់បានចាបងខ្ញុំមិនអាចបើកដល់ខ្ញុំមិនបានទេបងខាច់ប៉ះពាល់ដល់សុខភាពកូនស្លូវយូរតាំងណាយស្លូវចាបងស្លូវឯងបានទេបងស្លូវអត់មានសិទ្ធិស្លូវចាំបាញ់ពីស្ទៀងម្នាក់មួយបងស្លូវពីស្ទៀងម្នាក់មួយលេងហ្គេមតោះលេងហ្គេមតោះចាំដែរហ្គេមហ្មងចាបងលេងហ្គេមអត់ឲ្យខ្ញុំប្រាប់ពីរបៀបលេងហ្គេមណាបងណាបាទអ្នកខាន់លេងហ្គេមអ្នកខាន់លេងហ្គេមគឺគាត់ក៏សេកឡាយចំនួន2ដងហើយឡាយផេករតនាវិបល1ប៉ុណ្ណឹងហើយចូលខមមិនលេខ3ខ្ទង់3ខ្ទង់ហើយបើសិនជាត្រូវគឺអូខេហើយរង្វាន់ឆ្នាំគឺយើងបានប្រណាំងនេះចំនួនមកកញ្ចប់និងមកចំនួន10ប្រភេទសម្រាប់កញ្ចប់នោះក៏សម្រាប់25ដុល្លារហើយថាមក10ប្រភេទទៀតចាមិនលឿនចង់អ្នកដែលចង់បានប្រណាំងអាចឆាត់មកពេកយាយារតនាវិបលគឺខលមកលេងជាភីនពីនេះខ្ញុំពីនោះពីនោះខ្ញុំអានយូរដល់ពីនោះចាបងចាបើសិនជាចង់បានគឺបងអាចទៀតតកផេយាយារតនាវិបលណាបងណាយាយាខុសស្មាតរតនាវិបលអង់គ្លេសបងចាគឺចង់បានហើយគឺយើងមកទៀតតបងខ្ញុំខលទៅជូនបងហើយទៅតាមបងលើតខមកតាមលេខទូរស័ព្ទ0098 9 3 5នៅខ្សែទៀត0772438 នៅខ្សែទៀត0761814889នៅខ្សែទៀត010123161ជួយខាន20យ៉ាយ៉ាតំណាងបងក៏បានដែរចាំបងចាំហើយយើងធ្វើការទៅតុងទៅបងណាបងណានេះបងឃើញបងឯងលោមកហើយនេះជួយសាំដល់ញោមមានអីមានក្នុងហ្នឹងនេះគេនេះសាំអូនណាអីតែគេនិយាយនេះហ្នឹងបងកុំតម្រាក់លេខបងបងអាចខលមកអូនក៏បានដែរបងកុំតម្រាក់លេខចឹងអាចមានអ្នកខ្លះខលទៅចឹងណាអូសំខាន់ពីនាងកាលើមិនណាសុំសាមីលេងហ្គេមធ្វើម៉េចបងចាបងលក្ខខណ្ឌលេងហ្គេមខ្ញុំប្រាប់សុំបញ្ជាក់ម្ដងទៀតលក្ខខណ្ឌលេងហ្គេមគឺសេកាឡាយពីចំនួន2ដងឡាយផេករតនាវិបល1ហើយចូលខមមិនលេខ3ខ្ទង់1ខ្ទង់គឺអូខេបងហើយរង្វាន់ដែលឈ្នះនោះគឺឈ្នះដំណាក់នេះចំនួនមកកញ្ចប់និងម៉ាស់ចំនួន10បន្ទះចាហើយផលប្រយោជន៍របស់ដំណាក់គឺធ្វើឲ្យបាត់ជើងស្រួលដុតជាតិខ្លាញ់នៅក្នុងខ្លួនចាដុតជាតិខ្លាញ់នៅក្នុងខ្លួនហើយគឺលឿងសម្អាតជាតិពុលនៅក្នុងខ្លួនណាបងណាហើយគឺអូតមានមួយកញ្ចប់ខ្លួនបានចាបងមួយកញ្ចប់គឺ25ដុល្លារណាបងណាហើយថាបងលុយជាឈុតបងមួយឈុតគឺ50ដុល្លារបងបើសិនជាបងយកគឺថាបងហ្វ្រីថែទៅជូនឲ្យបងហើយនឹងមានហ្វ្រីម៉ាក់ចំនួន10ប្រទេសឲ្យបងទៀតអត់ច្បាស់ទេឥឡូវខ្ញុំបន្តឡាយដល់ទៀតឥឡូវសុំឡាយដល់ណាបងណាសុំឡាយដល់ទៀត